បាទសួស្តីយើងចូលមកដល់ជុំបាទមេរៀនទី1នៃជំពូកទី5យើងតចូលមកភាគ2អញ្ចឹងមកបាទដែលយើងនឹងនិយាយអំពីទម្រង់ ADN បន្តជាងយើងចូលមេរៀនរបស់យើងមកបាទ2.3ហ្នឹងគឺយើងនិយាយទៅលើគំរូ molecule ADN បាទគេថាលោកបាទលោក Watson និងលោក Crick ក៏រកឃើញគំរូទម្រង់ molecule ADN ហ្នឹងបាទពីរនាក់ហ្នឹងគាត់រកឃើញ molecule ADN គឺគាត់រកឃើញកើតពីចង្វាក់នៃ nucleotide ពីរខ្សែបាទគឺចង្វាក់នៃ nucleotide ពីរខ្សែគឺរុំរង្វេលលើគ្នាបាទរុំរង្វេលលើគ្នាអញ្ចឹងបាទអានេះមួយបាទហើយខ្សែមួយទៀតអូគូគាត់ត្រូវឯនេះខ្សែមួយទៀតអញ្ចឹងបាទបាទមើលអត់យល់ទេលុបចោលបាទគេថាចង្វាក់ទាំងពីរគឺភ្ជាប់គ្នាទៅវិញទៅមកដោយសម្ព័ន្ធអ៊ីត្រូសែនខ្សោយតាមគោលការណ៍បំពេញបាទនីត្រិចគឺបាទយើងឃើញថានុយក្លីអ៊ុទីតនេះគឺភ្ជាប់សម្ព័ន្ធអ៊ីត្រូសែនអានេះគឺភ្ជាប់សម្ព័ន្ធអ៊ីត្រូសែនជាមួយនឹងតេបាទអាដេនីនភ្ជាប់សម្ព័ន្ធអ៊ីត្រូសែនជាមួយនឹងទីមីនគឺដោយសម្ព័ន្ធអ៊ីត្រូសែនពីរជាន់ចំពោះ C វិញបាទ cytosine និង guanine គឺមានសម្ព័ន្ធ interaction 3ជាន់ដើម្បីភ្ជាប់គ្នានឹងអាស៊ីត phosphoric នៃ nucleotide 1គឺភ្ជាប់ទៅនឹង score បាទគឺមានអាស៊ីត phosphoric 1មាន score 1នៃ nucleotide 1ផ្សេងទៀតនឹងដោយគឺភ្ជាប់គ្នាទៅដោយសម្ព័ន្ធ covalent បាទចំពោះអាស៊ីត phosphoric នឹង score គឺភ្ជាប់គ្នាដោយសម្ព័ន្ធ covalent ខាងមុខនេះខ្ញុំនឹងបង្ហាញរូបភាពអំពីបាទមកគឺ ADN អីថាបើសិនជាគេបន្លាតសំតុពន្លាតបាទច្រវាក់ទាំងពីរបាទដែលរួមជារង្វេលដាក់ឲ្យរៀបស្មើនោះ molecule ADN គឺមានសភាពជាចម្ដើយ៉ាងវែងដែលបើទៅទឹងគិតទៅគឺ2ណាណូម៉ែត្របាទបណ្ដោយគឺចាប់ពីមីលីម៉ែត្រទៅដល់ច្រើនម៉ែត្រនោះបាទមេចន្ទើនឹងគឺជាអាស៊ីត phosphoric នឹងស្ករ ரி បូសនឹងបាទស្ករអុកស៊ីរីបូសនឹងហើយចំពោះកម្មចន្ទើវិញជាបាសនីត្រិចបាទអញ្ចឹងបើយើងមើលបាទនេះគឺជាមេចន្ទើបាទនេះគឺជាមេចន្ទើដែលមានអាស៊ីត phosphoric ក្លែងនេះបាទគឺអាស៊ីត phosphoric ហើយភ្ជាប់ទៅនឹងស្ករបាទនៃ nucleotide 1នឹងបាទអានេះ nucleotide 1អញ្ចឹងអានេះបាសសំតោះអានេះគឺជាបាសអាសូតបាសអាសូតហើយចាប់ពីនេះមកនេះជា nucleotide 1ខ្ញុំលុបរូបនេះចេញបាទយើងចាប់ពីនេះមកនេះមកបាន nucleotide 1ហើយនេះ phosphate នេះគឺភ្ជាប់ទៅនឹង score នៃ nucleotide 1នេះទៀតបាទចេះឃើញជាប់គ្នាបាទអញ្ចឹងបើយើងពន្លាតវាអញ្ចឹងយើងឃើញថាវាដូចកម្មចន្ទើអញ្ចឹងបាទដែលអានេះមេចន្ទើនេះបាទមេចន្ទើមានស្ករហើយនឹងអាស៊ីតផូស្វ័រិចបាទហើយកម្មចន្ទើវិញកម្មចន្ទើជាបាសអាសូតអានេះបាសអាសូតនេះទីមីនហើយនេះគឺអាដេនីនបាទឃើញសម្ព័ន្ធអ៊ីត្រូសែនវា2ឯងបាទចំពោះហ្គានីនហើយនឹងស៊ីតូស៊ីនសម្ព័ន្ធអ៊ីត្រូសែនវា3បាទអញ្ចឹងឃើញអញ្ចឹងតរហូតអញ្ចឹងទៅបាទគាត់ថាមួយជំហានគឺយើងគិតដំណេះមកបាទនេះគឺមួយជំហានហើយបាទមួយជំហានឬក៏យើងហៅថាមួយរង្វេលហ្នឹងបាទគឺមាន10ប្រឡោះ
បើគេប្រាប់ថាមួយចំហៀនឬក៏មួយរង្វេលឬក៏10ប្រឡោះគឺដឹងតែស្មើតែ 3.4 ណានូម៉ែត្រទាំងអស់បាទគឺវាដូចតែគ្នាតែបាទហើយចន្លោះពីនុយក្លេទីតនេះបាទពីនុយក្លេទីតមួយនេះបាទនុយក្លេទីតមួយនេះម៉ូនុយក្លេទីតមួយនេះបាទចន្លោះនេះស្មើនឹង3អសុំទោស 0.34 ណាណានូម៉ែត្របាទមូលគឺ ADN នេះមួយនមួយនឹងគឺមានចំនួននុយក្លេទីតយ៉ាងច្រើនបាទមានច្រើនណាស់បាទមូលគឺ ADN ផ្សេងបាទផ្សេងខុសគ្នាដោយចំនួននិងទីតាំងរបស់នុយក្លេទីតបាទអញ្ចឹងចំនួនហើយនិងទីតាំងរបស់នុយក្លេទីតសំខាន់ដែលធ្វើឲ្យ ADN មួយមួយនឹងគឺខុសគ្នាបាទដំណោះលំដាប់នុយក្លេទីតទាំង4ប្រភេទបាទមានសារៈសំខាន់បាទនេះគេ4ប្រភេទនេះគេនិយាយទៅលើ A T C Z នឹងបាទ C Z នឹងគឺមានសារៈសំខាន់សម្រាប់សម្គាល់មូលគីល ADN នីមួយនីមួយបាទគឺវាមានលក្ខណៈបាទលក្ខណៈពិសេសរបស់វាអញ្ចឹងពីមនុស្សម្នាក់ទៅមនុស្សម្នាក់មានចំនួននុយក្លេទីតនឹងគឺទាំងទីតាំងទាំងចំនួនគឺខុសគ្នាបាទអញ្ចឹងយើងតមកខាងមុខទៀតមកទៅលើការយើងម៉ូទី3យើងនិយាយទៅលើការស្វែងដំណឹងទ្វេ ADN នេះបាទមើលបរិមាណ ADN នៅក្នុងកោសិកាADN មានលក្ខណៈពិសេសបាទលក្ខណៈពិសេសរបស់វាគឺគេថាឯកតៈមួយនៅក្នុងប្រភេទតែមួយមានបរិមាណ ADN ហ្នឹងគឺថេបាទចំពោះកោសិកាលូតលាស់បាទអញ្ចឹងគ្រប់កោសិកាលូតលាស់ទាំងអស់បាទគឺនៅក្នុងខ្លួនយើងនេះបាទនៅក្នុងខ្លួនយើងគឺនៅក្នុងឯកតៈប្រភេទតែមួយហ្នឹងគឺស្មើគ្នាអត់មានលើសអត់មានខ្វះទេបាទប៉ុន្តែយើងលើកលែងតែកោសិកាបន្តពូជនៅក្នុងខ្លួនយើងនេះបាទដែលវាថយចុះពាក់កណ្ដាលហេតុអ្វីអត់ជាប្រមាណកោសិកាបន្តពូជថយចុះពាក់កណ្ដាលពីព្រោះបាទកាមែតឈ្មោលហ្នឹងគឺមានតែ N ទេដើម្បីវាបង្កើតបាន C code គឺវាត្រូវមានការចូលរួមពីកោសិកាភេទញីអញ្ចឹងកោសិកាភេទញីពាក្យកណ្ដាលមកកោសិកាពេតឈ្មោះពាក្យកណ្ដាលមកជួបផ្សំគ្នាទៅបានកោសិកាថ្មីមួយអញ្ចឹងបាទហើយចំណុចទី2គឺថាបរិមាណ ADN នឹងគឺប្រែប្រួលពីប្រភេទមួយទៅប្រភេទមួយទៀតនេះបាទដោយសារតែចំនួនក្រូម៉ូសូមវាក្រូម៉ូសូមប្រែប្រួលបាទអាស្រ័យទៅលើចំនួនក្រូម៉ូសូមណាការស្វែងដំណឹងធ្វើ ADN វិញបាទយ៉ាងមួយធាតុគីមីនៃក្រូម៉ូសូមមាន ADN ហ่ะអញ្ចឹងក្នុងក្រូម៉ូសូមគឺមាន ADN និងប្រូតេអ៊ីន histone ដែលវារៀងជាមានតែពីរនេះគឺមានរៀងជា nucleophilament បាទរងស្ពាកម្មនេះគឺធាតុអង្គររបស់ក្រូម៉ូសូមបាទហើយ nucleophilament នេះបង្កឡើងពី ADN ដែល ADN នេះរុំទៅលើគ្រាប់ប្រូតេអ៊ីនបាទអញ្ចឹងយើងមានគ្រាប់ប្រូតេអ៊ីនមួយអញ្ចឹងមកបាទទីគ្រាប់ប្រូតេអ៊ីនអញ្ចឹង ADN បាទខ្ញុំដាក់ ADN ក្រហមអញ្ចឹង ADN នឹងគឺរុំពីលើអញ្ចឹងបាទគឺរុំពីលើគ្រាប់នឹងអញ្ចឹងបាទរុំយ៉ាងច្រើនអញ្ចឹងមកបាទហើយយើងមានគ្រាប់ច្រើនមកក៏រុំច្រើនគ្រាប់អញ្ចឹងរហូតអញ្ចឹងមកអារុំច្រើនគ្រាប់អញ្ចឹងណាបាទហើយ
ក្រាបខាងក្រោមយើងមើលក្រាបខាងក្រោមដែលនិយាយទាំងក្នុងបរិមាណ ADN នៅក្នុងវដ្តកោសិកាតើតើមានការកើនឡើងថយចុះយ៉ាងដូចម្ដេចបាទអញ្ចឹងនៅក្នុងក្រាបហ្នឹងគេឃើញថានៅចន្លោះពេលពី0ទៅដល់4ម៉ោងនេះពី0ទៅដល់8ម៉ោងនេះណានៅក្នុងចន្លោះវាក word zeon បាទគឺ ADN គឺនៅបរិមាណស្មើទេបាទបរិមាណ ADN នៅស្មើទេគឺនៅថេទេប៉ុន្តែនៅចន្លោះបាទចន្លោះវាក់នៃវាក់នៃ what s នៅចន្លោះវាក់នេះបាទគឺបរិមាណ ADN ធ្វើការស្វ័យតម្លើងទ្វេបាទអញ្ចឹងបរិមាណ ADN កើនឡើងទ្វេ1ទ្វេ1ជា2បាទអូហូទៅដល់បាទ what z cider នេះបាទអញ្ចឹងបរិមាណ ADN ទៅថេវិញបាទនៅពេលបរិមាណ ADN ថេហើយបានចាប់ដើមធ្វើចំណែកមីតូសបាទទៅបរិមាណ ADN ធ្លាក់ចុះមកពាក្យកណ្ដាលវិញបាទអានេះនៅក្នុងចន្លោះប្រហែលជា20ម៉ោង19ទៅ20ម៉ោងបាទអញ្ចឹងអានេះវត្តនៃបរិមាណ ADN នៅក្នុងវត្តកោសិកាយើងនឹងបាទគឺមានការកើនឡើងអញ្ចឹងចំពោះដំណើរការស្វ័យដំឡើងថ្មីរបស់ ADN វិញបាទមុនចំណែកកោសិកានីមួយនីមួយបាទគេថាមុននឹងធ្វើចំណែកកោសិកាចង្វាក់នុយក្លេអូទីតទាំងពីរនៃ molecule ADN នេះគឺផ្ដាច់ ADN មេគឺផ្ដាច់ចាញ់ពីគ្នាបាទអញ្ចឹងអាកន្លែងនេះគឺផ្ដាច់ចាញ់ហេផ្ដាច់ចាញ់ហេបាទ ATZZ នឹងគឺផ្ដាច់គ្នាចាញ់ហើយបាទចង្វាក់មួយខាងបាទចង្វាក់មួយខាងនេះបាទចង្វាក់មួយខាងនៃ ADN ជាមេ ADN មេនេះគឺជាពុំបាទសំទោសជាពុំសម្រាប់សំយោគបាទសម្រាប់សំយោគច្រវាក់ថ្មីបាទបំពេញបន្ថែមណាអញ្ចឹងឃើញនេះ QQ ហ្នឹងគឺជាពុំឲ្យជាច្វាក់មេអញ្ចឹងវាសំយោគនៅច្វាក់ថ្មីដែលមានពណ៌លឿងនេះបាទអញ្ចឹងវាបង្កើតបានច្វាក់ molecule ថ្មីទៀតបាទ molecule ADN កូនទាំងពីរដូចជា molecule ADN មេបេះបិទតែម្ដងបាទអញ្ចឹងអាកូននេះអានេះគឺវាដូចទៅនឹងអានេះបាទហើយអានេះដែលសំយោគបាននេះគឺដូចទៅនឹងអានេះដូចគ្នាបេះបិទពីព្រោះអីអានេះ Z បាទពេលសំយោគមកបានថ្មី Z អស់បាន Cដែល molecule មេដើមវាគឺ C បាទគឺដូចគ្នាណាបាទនៅពេលចំណែកកោសិកាបាទនៅពេលដែលកោសិកាយើងធ្វើចំណែកដាច់ជា2ហ្នឹងបាទកោសិកាកូននីមួយនីមួយនេះទទួលបាន ADN កូនមួយក្នុងចំណោម ADN កូនទាំង2ហ្នឹងម្នាក់មួយម្នាក់មួយបាទអញ្ចឹងអ្នក ADN មេមួយណាវាសំយោគបានកូនមួយនេះអាពណ៌លឿងហ្នឹងកូនអញ្ចឹងនៅពេលធ្វើចំណែកកោសិកាគឺដាច់ជា2ចេះបាទអាមួយបានកោសិកាពេលធ្វើចំណែកកោសិកាមានបាន2បាទបាន2កោសិកាអានេះកោសិកា1មកបាទហើយបែកម្នេះមកទៅលើបានទៅលើកោសិកា1ទៀតបាទនៅពេលដូចនេះដែលគេថាដូចនេះកោសិកាកូនទទួលពលមានសេនេទិកទាំងស្រុងពីកោសិកាមេអញ្ចឹងកោសិកាកូននិងកោសិកាមេគឺដូចគ្នាបេះបិទចលនាការស្វ័យដំណើរធ្វើ ADN គឺមានសារៈសំខាន់បាទសារៈសំខាន់ទី1គឺរក្សាចំនួនក្រូម៉ូសូមឲ្យនៅដដែលនៅពេលដែលធ្វើចំណែកកោសិកាក្រូម៉ូសូមអត់មានបាត់បង់ទេនឹងទី2គឺធ្វើចំណែកមីតូសនេះបាទនៅចំណែកមីតូសកោសិកាកូននិងកោសិកាមេគឺមាន ADN ដូចគ្នាបាទទោះបីជាមានការហែកចាញ់ជា2ក៏ដោយក៏កោសិកាទាំងពីរនេះគឺមាន ADN ដូចគ្នាចលនាការស្វ័យដំណើរធ្វើ ADN ធានាបាទធានាឲ្យមានការបញ្ជូនពលមានសេនេទិកដូចគ្នាពីមេបាទៅកាន់កោសិកាកូនបាទកោសិកាមេទៅកាន់កោសិកាកូន
ចលនាការស្វែងដំណឹងធ្វើ ADN គឺប្រព្រឹត្តទៅនៅ VS នៃចន្លោះវាកបាទផ្នែកដំណឹងធ្វើជាតំបន់នៃកោសិកានៃម៉ូលេគុល ADN ដែលធ្វើការស្វែងដំណឹងធ្វើនៅចន្លោះតំបន់បាទមិនទាន់មានការស្វែងដំណឹងធ្វើអញ្ចឹងបាទធម្មតាវាចង្វាក់វាវែងចេះបាទចង្វាក់វែងចេះមកបាទគឺវាចាប់ដើមហែកមួយមួយមកដើម្បីធ្វើការស្វែងដំណឹងធ្វើបាទហើយហែកមកបាទគឺមកបិច្រាស់គ្នាអញ្ចឹងមកដល់ចប់អញ្ចឹងបាទនឹងជាដំណើរការស្វែងដំណឹងធ្វើបាទម៉ូលេគុលADN ប៉ូលីមេរ៉ាសជាអង់ស៊ីមបាទជាអង់ស៊ីមយថាប្រភេទនេះគឺជួយនៅក្នុងការស្វែងដំណឹងធ្វើគឺជួយក្នុងការបំបែកសម្ព័ន្ធអ៊ីនត្រូសែននឹងនៃនុយក្លូអ៊ីដនីមួយនឹងនៃចង្វាក់ទាំងពីរនឹងបាទបាទខយើងនិយាយពីដំណឹងធ្វើនៅក្នុងប្រូកាឬយោតបាទបាក់តេរីបាទបាក់តេរីមានក្រូម៉ូសូមមានម៉ាក្រូម៉ូលេគុលនឹងមានតែមួយទេមានក្រូម៉ូសូមនឹងតែមួយទេADN របស់វានឹងមានរាងជារង្វង់បាទគឺមូលអញ្ចឹងបាទហើយដែលត្រូវស្វែងដំណឹងធ្វើមុនធ្វើចំណែកកោសិកាដូចដែរដូចនឹងកោសិកាយើងធម្មតាដែរពេលស្វែងដំណឹងធ្វើប្រព្រឹត្តទៅដោយចាញ់ពីចំណុចតែមួយហើយញែកចាញ់បាទញែកចាញ់ទៅតាមទិសដៅផ្ទុយគ្នាបាទហើយក៏បាក់តេរីអាចស្វែងដំណឹងធ្វើក្នុងល្បឿនប្រហែល10សេគុណ6គូបាសបាទក្នុង1នាទីហើយប្រហែលជាប្រើពេល40នាទីបាទទៅធ្វើការស្វែងដំណឹងធ្វើចប់បាទយើងមើលវាថាមានវង2ចាបាទធម្មតាវា2អញ្ចឹងព្រោះ ADN វាមានគាត់2អញ្ចឹងបាទគឺគេចាប់ដើមស្វែងដំណឹងធ្វើចាប់ដើមពីកន្លែងនេះមកបាទចាប់ដើមមកទិសដៅបិច្រាស់គ្នានេះមកណេះមកនេះមកណេះមកបាទពេលស្វែងដំណឹងធ្វើចប់ដល់កន្លែងនេះចប់អញ្ចឹងទទួលបានក៏ ADN 2បាទអញ្ចឹងមក ADN 2អញ្ចឹងមកបាទកូន2អញ្ចឹងមកណាអានេះការស្វែងដំណឹងធ្វើរបស់ប្រូកាយោតគឺពពួកបាក់តេរីចំពោះស្វែងដំណឹងធ្វើរបស់អូការីយោតវិញបាទចំពោះពួកថានិកសាទអីវិញកោសិកាអូការីយោតនឹងគឺស្វែងដំណឹងធ្វើគឺប្រព្រឹត្តទៅនៅក្នុងបាទសភាពយឺតបាទប្រហែលជា500ទៅ5000គូបាសក្នុង1នាទីនឹងបាទទៅលើចំណុចជាច្រើនណាផ្ទុយពីល្បឿនការដំឡើងធ្វើ ADN ក្នុងកោសិកាមនុស្សគឺរាប់ពាន់លានគូបាសបាទអញ្ចឹងវាចាប់ដើមមិន ADN យើងមានរាងជាខ្សែអញ្ចេះបាទរាងជាខ្សែអញ្ចេះតាមពិតវាធ្មូលអង្គញ់លើគ្នាអញ្ចឹងតែខ្ញុំគូសអញ្ចេះឲ្យមើលស្រួលអញ្ចឹងថា ADN អញ្ចេះបាទនេះបាសគូបាសអញ្ចឹងវាចាប់ដើមញែកចាំមួយអញ្ចឹងមកបាទហើយនេះញែកអញ្ចឹងមួយទៀតមកបាទអញ្ចឹងធ្វើការស្វែងដំណឹងធ្វើបាត់ច្រើនចំណុចបាទអញ្ចឹងធ្វើឲ្យសកម្មភាពវាលបឿនវាយឺតតែប៉ុន្តែដោយសារវាចាប់ដើមច្រើនអញ្ចឹងធ្វើឲ្យវាងាយក្នុងការចប់បាទអញ្ចឹងលបឿនក្នុងការដំណឹងធ្វើនេះគឺអាចបានរាប់ពាន់លានបាទរាប់ពាន់លានគូបាសអញ្ចឹងមកបាទបាយជួយបាយនេះគឺនាទីស្វ័យដំឡើងធ្វើបាទស្វ័យដំឡើងធ្វើរបស់ ADN គឺមាននាទីរ៉ាប់រងអាការដំឡើងធ្វើនៃក្រូម៉ូសូមបាទចំនួននិងរូបរាងរបស់វាបាទឲ្យនៅដដែលបាទ
អញ្ចឹងរ៉ាប់រងឲ្យចំនួននិងរូបរាងរបស់ក្រូម៉ូសូមនៅដដែលហើយរក្សាព័ត៌មានសេនេទិកនឹងឲ្យនៅថេរដដែលបាទក្នុងការឆ្លងកាត់ចំនួនបាទអញ្ចឹងវីដេអូនឹងយើងបញ្ចប់តំណឹងចុះនឹងភាពក្រោយទៀតយើងនឹងសិក្សាទៅលើលំហាត់បាទ